ស្គាល់ហើយលោកអ៊ំអនាថបណ្ឌិកសិទ្ធិមានសទ្ធាជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាបានកសាងវត្តជាតពុននិងថ្វាយព្រះសម្មាសម្ពុទ្ធណាបងសម័យនឹងឯងលោកសំដែងនៅក្នុងគម្ពីរធម្មបទភាគទី2ណាបងមានសំដែងថាបុរសម្នាក់នឹងជាអ្នកកំសត់ទុរគតក្រីក្រទ្រព្យសម្បត្តិណាដើរធ្វើការស៊ីឈ្នួលគេដើម្បីចិញ្ចឹមជីវិតដើរទៅស្វែងរកលោកអ្នកមានទ្រព្យសម្បត្តិលោកថកែលោកកហបតីអញ្ចឹងទៅដើម្បីស៊ីឈ្នួលបានទៅចូលខ្លួនបំរើក្នុងផ្ទះរបស់លោកអនាថបណ្ឌិកសិទ្ធិនឹងឯងបរោះនឹងណាញាតិញោមលោកសិទ្ធិនឹងក៏បានឲ្យបរោះនឹងទៅធ្វើការនៅក្នុងព្រៃពេញមួយថ្ងៃអញ្ចឹងទៅដូចកម្មករគេដតៃអញ្ចឹងហើយដល់ទៅពេលល្ងាចថ្ងៃរសៀលណាប្រហែលម៉ោង4ម៉ោង5ត្រូវវិលត្រឡប់មកពីព្រៃវិញហើយលីចបលីបង្គីកំបិតផ្កាក់អីយកមកទុកនៅនឹងរោងអីស្រួលបួលអញ្ចឹងទៅគប់ជួនថ្ងៃហ្នឹងជាថ្ងៃឧបោសថសិលញាតិញោមថ្ងៃឧបោសថសិលជាទម្លាប់នៅក្នុងផ្ទះនៅក្នុងវិមានប្រាសាទរបស់លោកអ៊ំអនាថបណ្ឌិកសិទ្ធិនឹងគឺសមាទានឧបោសថសិលទាំងអស់គ្នាញាតិញោមនៅក្នុងគម្ពីរធម្មបទនឹងលោកសំដែងអញ្ចឹងណាព្រះពុទ្ធឃោសាចារ្យលោកបញ្ជាក់ប្រាប់មកថាតាំងពីទាសាទាសីខ្ញុំប្រុសខ្ញុំស្រីកូនចៅទាំងអស់របស់លោកអនាថបណ្ឌិកសិទ្ធិសមាជិកក្រុមគ្រួសារទាំងអស់គ្នានឹងគឺរាសាឧបោសថសិលទាំងអស់គ្នាឲ្យតែដល់ថ្ងៃឧបោសថសិលហើយអត់មានអ្នកណាទទួលទានអត់មានអ្នកណាបរិភោគអាហារពេលល្ងាចទេណាបងហើយបរោះដែលទៅស៊ីឈ្នួលហ្នឹងมันបានប្រាប់ពីរឿងហ្នឹងទេបាត់បញ្ជាផ្ទៃក្នុងក្រមគ្រួសារដែលត្រូវរសារឧបោសថសិលដល់ទៅលោកសិទ្ធិលោកมันបានប្រាប់ជាមុនអញ្ចឹងក៏បានប្រាប់ឲ្យអ្នកចុងភៅហ្នឹងថាមើលដាំបាយឲ្យមាននុបនិងបរិភោគផងទៅពីព្រោះគ្នាជាកម្មករថ្មីទើបនឹងមកអាស្រ័យនឹងផ្ទះយើងមិនចាំបាច់ឲ្យរសារឧបោសថសិលទេចាំសិលក្រោយអញ្ចឹងទៅបរោះហ្នឹងបានមកដល់អញ្ចឹងហើយអ្នកចុងភៅហ្នឹងក៏គេលើកបាយលើកសម្លមកទោះបីជាខ្លួនឯងនឹងឃ្លានយ៉ាងណាក៏ដោយធ្វើការនឿយហត់ពេញមួយថ្ងៃមកញាតិញោមអស់កម្លាំងហើយគេលើកបាយមកឃើញអញ្ចឹងហេវហត់អស់កម្លាំងចង់ពិសាហើយប៉ុន្តែនឹកក្រែងរអែងចិត្តដល់ម្ចាស់ផ្ទះចេះតែឆ្ងល់ចេះតែសង្ស័យចុះថ្ងៃហ្នឹងផ្ទះលោកអ៊ំអនាថបណ្ឌិកសិទ្ធិនឹងមិនក៏ស្ងាត់ឈឹងអញ្ចឹងរាល់ថ្ងៃរាល់ល្ងាចនឹងខ្ញុំប្រុសខ្ញុំស្រីរាប់រយអ្នកលឺសូតែមាត់កអ៊ូអជេចាចសុំបាយសុំសម្លសុំទឹកស្អាវសុំទឹកត្រីហុចគ្នាទៅវិញទៅមកខ្វល់ខ្វាយពីរឿងអាហារពេលល្ងាចហ្នឹងចម្លែកអីថ្ងៃហ្នឹងក៏ស្ងាត់ឈឹងហើយឃើញដួសតែមួយចានមកឲ្យអាត្មាអញអញ្ចឹងក៏បានសាកសួរទៅគេប្រាប់ថា
ះមាណពហើយទម្លាប់នៅក្នុងផ្ទះរបស់លោកអ៊ំអនាថបណ្ឌិកសិទ្ធិនេះគេរសារឧបោសថសិលទាំងអស់គ្នាឲ្យតែដល់ថ្ងៃឧបោសថសិលហ្នឹងអត់មានអ្នកណាទទួលទានអាហារល្ងាចទេយើងទាំងអស់គ្នាមិនបានប្រាប់អ្នកជាមុនអញ្ចឹងហើយបានជាដាំបាយធ្វើម្ហូបចំណីនឹងជូនអ្នកបរិភោគដើម្បីកុំឲ្យអ្នកនឹងអស់កម្លាំងបរោះនឹងនឹកជ្រះថ្លានឹងឧបោសថសិលដែរញាតិញោមដោយឧបនិស័យធ្លាប់រសាសិលពីមុនមកដែរប៉ុន្តែដោយសារអកុសលឯណានេះមួយត្រូវឲ្យផលមកបុណ្យនឹងវាស្ដួចស្ដើងបុណ្យនឹងវាតិចតួចចឹងទៅក៏កើតនៅក្នុងត្រកូលក្រីក្រត្រកូលកំសត់ទុរគតអញ្ចឹងទៅណាពូឮសូពាឧបោសថសិលហ្នឹងថាពីរោះអស់យ៉ាងណាពីរោះនោះហៅសែនពីរោះនឹងដោយសារឧបនិស័យញាតិញោមប្រសិនបើអត់មានឧបនិស័យទេឮសូឧបោសថសិលហ្នឹងដូចឮសូខ្យល់ឮសូអីឯណាផ្សេងអត់មានចិត្តចាប់អារម្មណ៍ជាប់ជំពាក់អីនឹងឧបោសថសិលហ្នឹងទេតែនេះដោយសារឧបនិស័យគ្រាន់តែឮសូពាក្យឧបោសថសិលហ្នឹងចាប់អារម្មណ៍តាក់ជាប់នឹងពាក្យហ្នឹងតែម្ដងធ្វើទុកក្នុងចិត្តដោយយោនិសោមនសិការៈថៃឧបោសថសិលហ្នឹងអស្ចារណាស់នោះអស្ចារអំបាលគ្រួសារលោកអនាថបណ្ឌិកសិទ្ធិខ្ញុំប្រុសខ្ញុំស្រីពេលដែលរសារឧបោសថសិលនឹងមានចរិតរំទុំល្អស្ងាត់ជ្រាបធ្លាប់តែអ៊ូអធ្លាប់តែខ្ញើខ្ញាស្រាប់តែដោយអំណាចឧបោសថសិលនឹងធ្វើឲ្យស្ងប់ស្ងាត់ទាំងអគ្នាអញ្ចឹងខ្ញុំសុំរសារឧបោសថសិលផងតើបានទេបានគេថារឿងរក្សាឧបោសថសិលនឹងខ្ញុំមិនហ៊ានសម្រេចទេទាល់តែទៅសួរលោកអ៊ំអាណាថាបណ្ឌិតកសេថៃសិនចាំឲ្យគាត់សម្រេចមើលថាតើរសាបានឬក៏មិនបានក៏បានទៅជម្រាបលោកអ៊ំអាណាថាបណ្ឌិតអញ្ចឹងទៅលោកអ៊ំក៏មានប្រសាសន៍ថាមិនអីទេបើវាចង់រសាអញ្ចឹងឲ្យវាងូតទឹកដោះលាងខ្លួនប្រាណឲ្យស្អាតខ្ពលមាត់ដោះធ្មេញដោះអីឲ្យស្អាតទៅអធិដ្ឋានអង្គឧបោសថទៅបានឧបោសថនឹងពាក់កណ្ដាលដែរណាព្រោះអត់បានរសារមកពីព្រឹកទេបានរសារពេលដែលអរុណលិចហើយអញ្ចឹងជាប់ឧបោសថនឹងបានពាក់កណ្ដាលដែរអញ្ចឹងទៅបរោះនឹងញាតិញោមហេតុតែអត់បាយពេញមួយថ្ងៃមកហើយវាធ្វើការនឿយហត់អស់កម្លាំងផងហើយខ្លួនឯងមិនដែលអត់បាយល្ងាចផងវារើកាពះញាតិញោមកាពះយើងចេះរើដែរចម្រើនពររើរមូលកោឡើងអញ្ចឹងទៅវាចុកចាប់ឈឺណាស់ពេលយប់ពាក់កដាលអាត្រៀតនឹងគាត់ទ្រាំអត់ហើយយកខ្សែក្រមាមកចងរឹតពោះនឹងដើម្បីកុំឲ្យវាឈឺខ្លាំងពេកស្រែកផ្អើលគេផ្អើលឯងចឹងទៅគេភ្ញាក់ឡើងអុចភ្លើងប្រទីបលោកអ៊ំអាណាថាបណ្ឌិតនឹងក៏ចុះមកមើលដែរថាអូវាមិនធ្លាប់អត់បាយល្ងាចអញ្ចឹងហើយធ្វើការហេវហត់អស់កម្លាំងអញ្ចឹងអ្នកទាំងឡាយទៅយកភេសជ្ជៈមកឲ្យវាបរិភោគទៅក៏គេទៅយកភេសជ្ជៈនឹងមកមាណពនឹងសួរថាចុះលោកអ៊ំពិសាហើយឬនៅអ្នកទាំងអស់គ្នានឹងពិសាភេសជ្ជៈហើយឬនៅថាទេយើងទាំងអស់គ្នានឹងមិនឈឺថ្កាត់មិនរមូលកោលក្នុងពោះឯណាមិនចាំបាច់បរិភោគភេសជ្ជៈទេអ្នកឯងដែលមានសេចក្តីទុកក្របសង្កត់នឹងគួរតែបរិភោគភេសជ្ជៈនឹងទៅដើម្បីកុំឲ្យវាធ្វើទុកនៅក្នុងខ្លួនបរោះនឹងថាងលោកអ៊ំខ្ញុំ
កើតមកជាតិនេះក្រីក្រកំសត់ទុរគតណាមិនដែលបានធ្វើបុណ្យធ្វើទានអីទេទើបតែមកអាស្រ័យនៅនឹងគ្រួសារលោកអ៊ំនឹងបានធ្វើឧបោសថសិលបានរសាសិលនឹងហើយមិនបានពេញលិញគ្រប់គ្រាន់អង្គឧបោសថនឹងផងបានឧបោសថត្រឹមតែពាក់កណ្ដាលហើយមកឲ្យខ្ញុំនឹងដាច់ខូចខាតឧបោសថសិលនឹងទៀតគឺថាខ្ញុំសុកចិត្តបដូរជីវិតហើយលោកអ៊ំមិនឲ្យដាច់ឧបោសថសិលពាក់កដាលនឹងទេបើទោះបីជាត្រូវបាត់បង់ជីវិតក៏បាត់បង់ជីវិតទៅចុះពីព្រោះភេសជ្ជៈនឹងអាហារភោជនហ្នឹងគឺថាធ្លាប់បរិភោគមកតាំងពីក្មេងមកទល់ពេលនេះហើយគឺថានៅតែជីវិតនឹងអត្តភាពនឹងនៅតែប៉ុណ្្នឹងមិនព្រមទម្លាយអង្គឧបោសថសិលនឹងទេណាញាតិញោមទោះបីជាលោកសិទ្ធិឬក៏អ្នកដតីនឹងគេជំរុញថាណាឯងត្រូវតែបរិភោគភេសជ្ជៈទៅយ៉ាងណាយ៉ាងណាក៏មិនព្រមដែរសុខចិត្តតែទ្រាំអត់ហ្នឹងផ្ចង់អារម្មណ៍ទៅតែឧបោសថសិលនឹងតែម្យ៉ាងហើយដល់ព្រឹកឡើងណាពោព្រឹកឡើងថ្ងៃរះឡើងតំណាលគ្នានឹងថ្ងៃរះហ្នឹងបរិះហ្នឹងក៏ស្លាប់ទៅញាតិញោមអស់ជីវិតទៅដោយខ្យល់កោដោយការអត់អាហារពីយប់មិញហ្នឹងណាវាផ្សំគ្នាចម្រើនពរតាមពិតទៅហ្នឹងអាយុហ្នឹងវាត្រូវអស់ត្រូវស្លាប់ពេលហ្នឹងឯងទោះបីជាបានរក្សាឧបោសថសិលក៏ត្រូវតែស្លាប់មិនបានរក្សាឧបោសថសិលហ្នឹងក៏វាត្រូវតែស្លាប់ដែរពីព្រោះអកុសលដែលត្រូវឲ្យផលមកនឹងបញ្ចប់ជីវិតបរោះនឹងត្រឹមនឹងឯងណាពូហើយបើអត់បានឧបោសថសិលនឹងជួយទេបរោះនឹងត្រូវធ្លាក់ទៅកណ្ដាបាយភូមិញាតិញោមពីព្រោះបន់នឹងវាបន់តិចតួចបន់ស្ដួចស្ដើងណាពូបានមកកើតជាមនុស្សដែរប៉ុន្តែបន់នឹងមិនបានច្រើនដូចគេទេបន់នឹងវាចិត្តអស់ហើយចម្រើនពូដូចស្រូវដែលយើងធ្វើពីឆ្នាំទៅអញ្ចឹងបានមកមកចង្រុកអញ្ចឹងយើងពិសាយើងទទួលទៀតនេះវាចិត្តអស់ហើយនៅសល់មួយតៅពីរតៅអីអញ្ចឹងអត់បានយកពូជនឹងទៅសាព្រោះបន្ថែមទៀតទៅណាពូអញ្ចឹងកាលណាបើអស់គ្រាប់ពូជនឹងត្រូវធ្លាក់ទៅកណ្ដាបាយភូមិហើយប៉ុន្តែសំណាងបានចូលមកអាស្រ័យនៅក្នុងគ្រួសារលោកអនាថបណ្ឌិកសិទ្ធិនឹងបានសែបគប់ជាមួយនឹងសពបរោះនឹងទៅដឹកនាំឲ្យរក្សាឧបោសថសិលក្នុងពេលនឹងឯងណាពូអស់ជីវិតពេលនឹងដាច់ខ្យល់ស្លាប់ភ្លាមទៅដោយអំណាចអានិសង្ឃឧបោសថសិលហ្នឹងជាកុសលវិបាករុញច្រានបដិសន្ធិវិញ្ញាណរបស់មាណពហ្នឹងឲ្យទៅបដិសន្ធិជាឧបបាទិកកំណើតកើតជាទេវរាជនៅលើវិមានប្រាសាទជាអរុខទេវតានៅនឹងដើមនិក្រូតដើមជ្រៃធំមួយណាញាតិញោមមានផ្លូវចេញពីព្រៃហែមកពៀនមកទីក្រុងកៅសំពីហ្នឹងមានដើមជ្រៃធំមួយនៅកដាលផ្លូវហ្នឹងហើយទេវតាដែលជាអតីតមាណពកំសត់រសាឧបោសថសិលហ្នឹងអស់ជីវិតទៅបដិសន្ធិកើតជារុក្ខទេវតានៅនឹងដើមជ្រៃនឹងឯងណាពូអញ្ជើញញាតិញោមពុទ្ធបរិស័ទស្ដាប់ព្រះធម៌នឹងជាបន្តទៅទៀតណាពូហើយអស់មកចំហៀងខ្សែអាត់ហើយនៅសល់15នាទីទៀតចប់ហើយព្រះធម៌ទេសនាយើងណាពូសម្ដែងជូនញាតិញោមរយៈពេល1ម៉ោងពូមានរឿងត្រូវជម្រាបជូនច្រើនណាប៉ុន្តែសម្ដែងរឿងនឹងទៅ
ហើយរឿងក្រោយក្រោយទៀតចាំមានឱកាសចាំសម្ដែងជូនញាតិញោមជាបន្តទៀតណាពក្នុងកពីហ្នឹងថាទៅកើតជាទេវរាជពព្រោះអរុខទេវតាហ្នឹងក៏មានមេមានកោយមានស្ដាច់អរុខទេវតាហ្នឹងដែរចម្រើនពរទៅកើតជារុខទេវតាហ្នឹងមិនមែនជាទេវតាតូចទៀបទេវតារាយរងទេជាទេវរាជជាស្ដាច់នៃរុខទេវតាមានវិមានមាសណាពមានបរិវារមានស្រីទេពអប្សរអីចឹងនៅអាស្រ័យនឹងវិមានប្រាសាទហ្នឹងប៉ុន្តែផ្នែកមនុស្សយើងមើលអត់ឃើញទេណាញាតិញោមផ្នែកមនុស្សយើងសាមញ្ញធម្មតាមើលដោយមង្សៈចក្ខុនឹងមើលមិនឃើញទេតលតែលោកអ្នកដែលបានសម្រាប់ទិព្វចក្ខុណាពោបានអាចមើលពួកអតិសមានកាយពួកអមនុស្សទាំងអស់នឹងបានណាពោមានភូមិទេវតាពពួកទេវតាដែលមានវិមានប្រាសាទនៅលើផែនដីយើងពពួកអរុខទេវតាពពួកទេវតាដែលមានវិមានប្រាសាទអាស្រ័យនឹងដើមឈើធំធំដូចជារុក្ខទេវតាដែលទៅកើតអញ្ចឹងពោដោយអំណាចអានិសង្ឃឧបោសថសិលហ្នឹងកើតឡើងមានរិទ្ធមានដៃជះក្របសង្កត់ទៅលើពពួកភូមិទេវតាទៅលើពពួកអរុក្ខទេវតាដតីដតីទៀតទេញាតិញោមដោយអំណាចអានិសង្ឃឧបោសថសិលហ្នឹងពីព្រោះឧបោសថសិលហ្នឹងជាឧបោសថសិលបរិសុទ្ធល្អណាស់ទោះបីជារក្សាបានពាក់កណ្ដាលមែនប៉ុន្តែមានកម្លាំងខ្លាំងក៏មានកម្លាំងខ្លាំងដូចជាគ្រាប់ពូជល្អណាញាតិញោមគ្រាប់ពូជល្អទោះបីបន្តិចបន្តួចមែនសាព្រោះចំទៅលើស្រែដែលមានជីជាតិល្អដុះលូតលាស់បានផលផ្លែផ្កាមកច្រើនណាយើងមានពូជច្រើនមែនប៉ុន្តែពូជយើងអត់ល្អសាព្រោះចំទៅលើស្រែដែលមិនសូវមានជីជាតិនោះមិនសូវបានផលច្រើនប៉ុន្មានទេហើយទេវតាហ្នឹងមានរិទ្ធមានអំណាចដោយសារដៃជះនៃសិលឧបោសថណាពោក្របសង្កត់តាំងពីទ្រព្យសម្បត្តិទាំង10យ៉ាងណាគ្រឿងអភរណៈទិព្វទាំង10យ៉ាងហ្នឹងគឺប្រសើរជាងរុក្ខទេវតាដតីដតីជាងភូមិទេវតាដតីដតីអញ្ចឹងហើយបានជាអដ្ឋកថាលោកថាជាទេវរាជណាពោជាទេវរាជជាស្ដេចរបស់ពពួករុក្ខទេវតាចម្រើនពរអញ្ចឹងទៅថ្ងៃមួយពពួកអេសីពពួកតបោះហ្នឹងណាពោមាន500នាក់បានធ្វើដំណើរចេញពីព្រៃហែមពៀនមកដើម្បីមកទទួលចង្ហាន់បិណ្ឌបាតណែខុសកៈសិទ្ធិកុកដៈសិទ្ធិនៅនឹងក្រុងកោសំពីពោចេញពីព្រៃមកធ្វើដំណើរមកពួកជាដលពួកតបោះហ្នឹង500នាក់ដើរមកវាក្តៅណាពោថ្ងៃក្តៅខែចែកប្រសាអីចឹងដើរតាមផ្លូវនឹងមកបែកញើហោញើហត់នឿយពេកមកដល់កដាលផ្លូវនឹងឃើញដើមមហានិក្រូតដើមជ្រៃធំនឹងក៏នាំគ្នាចូលទៅសំចតចូលទៅឈប់សម្រាកនៅក្រោមដើមជ្រៃនឹងទៅហើយទេវតានឹងជ្រះថ្លាញាតិញោមបានឃើញពួកជាដលពួកតបោះពួកអេសីដែលមានប្រមចរិយធម៌ល្អអញ្ចឹងមានចិត្តជ្រះថ្លាបានប្រគេនភេសជ្ជៈពប្រគេនទឹកស្រង់ពួកជាដលពួកអេសីតបោះនឹងកំពុងតែបែកញើហោញើអញ្ចឹងទេវតានឹងនិមិត្តជាទឹក
ពរនិមិត្តជាទឹកអណោតស្រះនឹងប្រគេនពួកអេសីពួកតាបោះនឹងស្រង់ងូតត្រជាក់អញ្ចឹងហើយនិមិត្តជាភេសជ្ជៈទៀតពរនិមិត្តភេសជ្ជៈនឹងប្រគេនពពួកអេសីពពួកតាបោះនឹងបានឆាន់ឆ្អែតស្កប់ស្កល់ហើយនិមិត្តនៅសម្ពុតសាដកប្រគេនដល់ពពួកអេសីតាបោះនិមិត្តចង្ហាន់បិណ្ឌបាតពេលដែលត្រូវផតកាលមកដល់និមិត្តចង្ហាន់បិណ្ឌបាតប្រគេនពួកអេសីតាបោះនឹងបានបរិភោគបានទទួលទានឆ្អែតគ្រប់គ្នាណាញាតិញោមហើយពួកអេសីពួកតាបោះនឹងនឹកស្ងើចអស្ចារ្យសរសើរពីបុណ្យរបស់ទេវតានឹងណាថាតើលោកទេវតានឹងបានធ្វើបុណ្យអីបានកសាងពុញកម្មអីខ្លះបានជាមកមានឫទ្ធិមានអំណាចមានដៃជះអស្ចារ្យអញ្ចឹងចង់ឃើញទេវតាដំបូងឡើងចង់ឃើញទេវតានឹងនិមិត្តឲ្យឃើញនិមិត្តឲ្យឃើញរូបនឹងល្អណាល្អណាញាតិញោមសូមបីតរុក្ខទេវតានឹងដៃក៏ល្អជើងក៏ល្អរូបរាងកាយនឹងក៏ល្អសម្លៀកបំពាក់គ្រឿងអលង្ការគ្រឿងអភរណៈទាំងអស់ហ្នឹងគឺល្អមិនដឹងជារអអ្វីមកនិយាយមកប្រៀបប្រដូចបានទេចង់ឃើញប្រាសាទឃើញវិមានសុំទេវតាហ្នឹងមើលទេវតាហ្នឹងបើកឲ្យមើលទៀតចម្រើនពរសម្ដែងរិទ្ធប្រគេនពួកអេសីពួកតាបោះហ្នឹងឲ្យបានឃើញវិមានឃើញប្រាសាទរបស់ខ្លួនពពួកតាបោះពពួកអេសីហ្នឹងនឹកស្ងើចនឹកសរសើរអស្ចារ្យអញ្ចឹងទៅសួរពីបព្វកម្មសួរពីប្រវត្តិរឿងរ៉ាវសួរប្រវត្តិរូបម្ដងតើលោកទេវតាបានធ្វើបុណ្យអីខ្លះបានជាកើតមកមានរូបល្អមានវិមានប្រសាទល្អមានរស្មីភ្លឺភ្លេកអញ្ចឹងទេវតានឹងអៀនញាតញោមនឹកអៀនណាមិនចង់និយាយប្រាប់ទេថាលោកម្ចាស់កុំសួរខ្ញុំកណាអញ្ចឹងអីពីរឿងបុណ្យកុសលហ្នឹងបើសុំបាយសុំសម្លសុំភេសជ្ជៈសុំសម្ពុតសាដកសុំមើលវិមានប្រាសាទខ្ញុំកណាឲ្យមើលបានតែបើសួរប្រវត្តិហ្នឹងកុំសួរអីណានឹកទៅវាខ្មាស់ពួកអេសីខ្មាស់តាបោះហ្នឹងពីព្រោះបុណ្យកុសលដែលខ្លួនឯងធ្វើមកហ្នឹងបើតិចតួចស្ដួចស្ដើងមែនទេនឹងទេវតានឹងគាត់ខ្មាស់គាត់អៀនគាត់មិនចង់និយាយពីប្រវត្តិពីរឿងរ៉ាវកាលដែលគាត់នៅជាមនុស្សនឹងប្រាប់អេសីប្រាប់តាបោះនឹងទេព្រះអធិកថាលោកនិយាយអញ្ចឹងណាបងដោយពពួកអេសីពពួកតាបោះនឹងចេះតែឆ្លិចសួរទទូចង់ដឹងញយញយអញ្ចឹងទៅទេវតានឹងដាច់ចិត្តនិយាយប្រាប់ឲ្យថាលោកម្ចាស់ទាំងឡាយហើយខ្ញុំកណានេះឯងកាលដែលនៅជាមនុស្សនឹងមិនបានធ្វើបុណ្យធ្វើទានអីច្រើនទេជាមនុស្សកំសត់ទូរគតក្រីក្រដើរធ្វើការស៊ីឈ្នួលគេបានទៅស៊ីឈ្នួលអាស្រ័យនឹងគ្រួសារលោកអនាថបណ្ឌិកសិទ្ធិបានរក្សាឧបោសថសិលត្រឹមតែពាក់កដាលប៉ុណ្ណឹងមកកណាត់ថ្ងៃប៉ុណ្ណឹងលោកម្ចាស់ហើយអស់ជីវិតទៅក៏បានមកទទួលនៅទិព្វសម្បត្តិនឹងឯងណាទេវតានឹងរៀបរាប់ពីរឿងប្រវត្តិកាលដែលខ្លួននៅជាមនុស្សនឹងប្រាប់ទៅតាបោះទាំង500នឹងតាបោះនឹងនឹកស្ងើចនឹកអស្ចារ្យនៅក្នុងចិត្តណាអានិសង្ឃឧបោសថសិលកុំថាឡាយបុគ្គលរក្សាឲ្យបានពេញល្អសូមបីរក្សាជាប់
បានត្រឹមតែមួយកំណាត់ថ្ងៃប៉ុណ្ណឹងអាចទទួលបានអានិសង្សទទួលបានទិព្វសម្បត្តិប៉ុណ្ណឹងចុះបើបុគ្គលរក្សាឲ្យបានជាប់ជាប្រចាំរហូតអស់ជីវិតទៅតើមានអានិសង្សនឹងច្រើនប៉ុណ្ណានឹងអីស្អីតាបោះនឹងគាត់នឹកស្ងើចអញ្ចឹងណាព្រោះឲ្យទេវតានឹងប្រាប់ថាលោកម្ចាស់ទាំងឡាយហើយលោកអនាថបណ្ឌិកសេដ្ឋីនឹងគឺជាពុទ្ធមេមកជនណាជាអ្នកគោរពរាប់អានព្រះពុទ្ធជាអ្នកគោរពរាប់អានព្រះធម៌ជាអ្នកគោរពរាប់អានព្រះសង្ឃនៅនឹងផ្ទះរបស់លោកនឹងឯងមានក្រាលអាសនៈនិមន្តព្រះសង្ឃមក2000អង្គមកទទួលចង្ហាន់បិណ្ឌបាតនឹងរាល់ថ្ងៃលោកម្ចាស់ហើយគាត់ធ្វើដំណើរទៅកាន់វត្តជេតពុនទៅគាល់បំរើព្រះសម្មាសម្ពុទ្ធនឹងមួយថ្ងៃ2ដងពេលដែលគាត់ទៅពេលព្រឹកគាត់នាំយកចង្ហាន់បិណ្ឌបាតនាំយកបណៃតភោជនទៅប្រគេនព្រះសង្ឃទៅថ្វាយព្រះសម្មាសម្ពុទ្ធហើយបើគាត់ទៅពេលល្ងាចគាត់នាំយកនៅភេសជ្ជៈនៅទឹកដោះគោនៅទឹកអដ្ឋបានទាំងឡាយផ្សេងផ្សេងនឹងទៅថ្វាយទៅប្រគេនដល់ព្រះសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានពីព្រោះតែលោកនេនលោកភឹកភិក្ខុកំឡោះនិងសាមណេរទាំងឡាយនឹងតែងតែក្រឡេកមើលដៃរបស់គាត់ថាបើលោកអ៊ំអញ្ជើញមកពេលព្រឹកប្រហែលប្រកាសជាបានចង្ហាន់បិណ្ឌបាតឆាន់ហើយហើយបើលោកអ៊ំអញ្ជើញមកពេលល្ងាចប្រកាសជាបានភេសជ្ជៈឆាន់ហើយនឹងភិក្ខុកំឡោះហើយនឹងសាមណេរទាំងឡាយនឹងនាំគ្នាគិតអញ្ចឹងម្លោះហើយលោកអ៊ំអនាថបណ្ឌិកសិទ្ធិនឹងមិនដែលទៅវត្តចេតពុននឹងដោយដៃតទេទេណាឲ្យតែទៅពេលណាគឺមានរបស់របរជាប់ទៅជាមួយនឹងដៃអញ្ចឹងញាតញោមហើយអីស័យតបោះទាំង500នឹងក៏មានឧបនិស្ស័យដែរចម្រើនពរបានកសាងបារមីអភិនិហាមក100,000កັບផែនដីហើយត្រូវបានឧបនិស្ស័យសម្រាប់ព្រះអរហន្តផលក្នុងពេលហ្នឹងក្នុងជាតិហ្នឹងពរបានឮសូទេវតានិយាយពីរឿងព្រះពុទ្ធនិយាយពីរឿងព្រះធម៌និយាយពីរឿងប្រសង់អញ្ចឹងទៅកើតបិតិព្រឺរោមព្រឺស្បែកនឹកស្ងើចអស់ចាថាណឯងនិយាយពាក្យអីអំបញ្ញមិញហ្នឹងតែខ្ញុំនិយាយពីព្រះពុទ្ធនិយាយពីព្រះធម៌និយាយពីព្រះសង្ឃបានសួរទេវតានឹង3ដងទាំងរំតែបានដឹងច្បាស់ណាពូលើកទី1ឮសូរពាក្យថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃអញ្ចឹងទៅបដូរជារវើយដូចជាស្លងអារម្មណ៍អញ្ចឹងទៅផាំងទៅមកវឹងអញ្ចឹងទៅដឹងខ្លួនឡើងមកវិញសួរទេវតានឹងម្ដងទៀតទេវតានឹងនិយាយបញ្ជាក់ម្ដងទៀតថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃគម្រប់3ដងចាំបានថាអូព្រះពុទ្ធព្រះធម៌ព្រះសង្ឃកើតឡើងហើយក្នុងលោកណោះកុំថាឡើយបានជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធសូមបីតែពាក្យថាព្រះពុទ្ធពាក្យថាព្រះធម៌ពាក្យថាព្រះសង្ឃហ្នឹងយើងទាំងឡាយនាំគ្នារង់ចាំអស់រយៈកាល100,000កັບផែនដីមកហើយកម្របានជួបណាបានអរគុណទេវតាហើយអរគុណក្មួយទេវតានឹងហើយលាចម្រើនពរទេវតានឹងទៅបានចូលទៅគាល់ព្រះសម្មាសម្ពុទ្ធក្រាបថ្វាយបង្គំព្រះអង្គណាពរនៅឯទីក្រុងសាវត្ថីនៅឯវត្តជេតពុនឯណោះ
ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសម្ដែងព្រះធម៌សម្ដែងអនុពពីកថាណាពោបានបួងភិក្ខុទាំង500អិសីតបោះទាំង500ហ្នឹងបានបួសជាអិហេភិក្ខុទាំងអស់ញាតិញោមព្រះសម្មាសម្ពុទ្ធសម្ដែងថាសូមឲ្យអ្នកទាំងឡាយមកជាភិក្ខុចុះគាត់ទៅចប់ប្រពុតដីកាប៉ុណ្ណឹងអស់ពុកមាត់ពុកចង្ការអស់សក់អស់ភេទជាអិសីតបោះហើយក្រងនៅសម្ពុទ្ធត្រៃជ័យវមានបាទមានសមណៈបរិខាមានអន្ត្រីស្រគត់ស្រគំដូចជាបានបួស60វស្សាមកអញ្ចឹងបានស្ដាប់ព្រះធម៌ទេសនាព្រះសម្មាសម្ពុទ្ធហើយបានសម្រេចព្រះអរហត្តផលទាំងអស់គ្នាក្នុងពេលនឹងឯងញាតិញោម